សួរឯងមានរឿងអីចង់សួរអញមាន challenge មួយ challenge ហ្នឹងគឺសម្រាប់ឯងឥឡូវឯងសួរមកអញចង់ដឹងរឿងនេះវាមិនហើយដូចជាមិត្តម្នាក់ដែលដើរជាមួយអញតាំងពីតូចរហូតដល់ឥឡូវបើសិនជាឯងឆ្លើយសំណួរហ្នឹងត្រូវឯងនឹងឲ្យលុយឯង50000តែបើសិនជាឯងឆ្លើយអត់បានឯងមិនគឺចប់OK ឯងសាកសួរមើល OK ស្ដីអញនៅថ្ងៃទីប៉ុន្មាន? បើស្ដីវាថ្ងៃទីប៉ុន្មានវិញនេះពុកម៉ាក់ឯងលេងសួរអារឿងចឹងចឹងអញត្រៀមខ្លួនអត់បានឯងកុំចឹងអីអើយអញសុំបងឯងអញពេលខ្លះវាភ្លេចឯងកុំចឹងអីអញមិននឹកស្មានឯងចឹង។